ម៉ូតូចំនួន3គ្រឿងត្រូវបានកម្លាំងនៃអធិការដ្ឋាននគរបាលខណ្ឌទកោប្រកល់ជូនជនរងគ្រោះចំនួន3នាក់សម្រាប់យកទៅប្រើប្រាស់ជាប្រចាំថ្ងៃបន្ទាប់ពីរកឃើញពេលចុះត្រួតពិនិត្យរដ្ឋបាលនៅបន្ទប់ជួលសង្កាត់បឹងសឡាងខណ្ឌទកោរាជធានីភ្នំពេញនៅថ្ងៃទី21ខែមេសាឆ្នាំ2023វេលាម៉ោង 14:00 នាទីរសៀលដោយមានការអនុញ្ញាតពីលោកវរៈសេនីយ៍ឯកសឹមពិសិដ្ឋអធិការនគរបាលខណ្ឌទកោកំឡាំងនៃអធិការដ្ឋាននគរបាលខណ្ឌទកោបានធ្វើការប្រគល់ម៉ូតូចំនួន3គ្រឿងពាក់ព័ន្ធករណីលួចដែលរកឃើញនៅថ្ងៃទី20ខែមេសាឆ្នាំ2023ជូនជនរងគ្រោះចំនួន3នាក់វិញជនរងគ្រោះដែលទទួលបានម៉ូតូ1ឈ្មោះនាងស្រីណាងភេទស្រីអាយុ20ឆ្នាំជនជាតិខ្មែរដែលបានបាត់ម៉ូតូម៉ាក Honda Dream C125 ពណ៌ខ្មៅមិនទាន់ដាក់ផ្លាកលេខនៅចំណុចផ្ទះលេខ163ផ្លូវ203សង្កាត់បឹងសឡាងខណ្ឌទកោករាជធានីភ្នំពេញកាលពីថ្ងៃទី18ខែមេសាឆ្នាំ2023 2ឈ្មោះរងសរិទ្ធភេទប្រុសអាយុ18ឆ្នាំជនជាតិខ្មែរដែលបានបាត់ម៉ូតូម៉ាក Honda Dream C125 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1GC2574នៅចំណុចផ្លូវលេខ217សង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីថ្ងៃទី13ខែមេសាឆ្នាំ2023 3ឈ្មោះខៀងសកណាភេទស្រីអាយុ19ឆ្នាំជនជាតិខ្មែរបានបាត់ម៉ូតូម៉ាក Honda Click ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1GE7858នៅចំណុចផ្លូវមីមុងរធីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុងរាជធានីភ្នំពេញកាលពីថ្ងៃទី12ខែមេសាឆ្នាំ2023បច្ចុប្បន្នម៉ូតូចំនួន3គ្រឿងសមត្ថកិច្ចបានប្រគល់ជូនជនរងគ្រោះទាំង3នាក់ដើម្បីយកទៅប្រើប្រាស់ជាប្រចាំថ្ងៃវិញ។